រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragol ជម្រើសកាន់តែប្រសើរ Eragol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកនំដំឡូង Mr. Potato រសជាតិនិភាពរំភើបនិងស្រួយឆ្ងាញ់គ្រប់ចំណិតរបស់ជើងដែលទស្សនិកជនតែងតែយកចិត្តទុកដាក់តាមតាមទស្សនានៅក្នុងកម្មវិធីរបស់យើងតាមរយៈការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ My TV ចាមួយរដូវកាលបានរំលងផុតទៅហើយឃើញថាភាពសប្បាយរីករាយដែលឧបត្ថម្ភផ្ដាច់មុខដោយ Eragol ចាទឹកសណ្តែកធម្មជាតិ Eragol ចាគឺជាផលិតផលដែលមានគុណភាពខ្ពស់ពីសង្ហបុរីចាលោកលោកស្រីអ្នកនាងកញ្ញាហើយក៏ដូចជាបងប្អូនយុវវ័យទាំងអស់គ្នាក៏បានសប្បាយរីករាយជាមួយនឹងកម្មវិធីរបស់យើងហើយក៏បានឃើញអ្នកដែលគាត់បានទទួលជ័យលាភីចាប្រចាំនៅក្នុងកម្មវិធីរបស់យើងជារៀងរាល់សប្តាហ៍ព្រោះថាការប្រកួតប្រជែងនីមួយៗចាទាមទារឲ្យបេក្ខជនអ្នកដែលបានមកចូលរួមនោះមានការសហការគ្នាហើយធ្វើកិច្ចការងារមួយរួមគ្នាដើម្បីទទួលបាននូវភាពជោគជ័យលោកអ្នកក៏បានឃើញនិងបានស្គាល់ភាពសប្បាយរីតាមរយៈកម្មវិធីរបស់យើងថាតើនៅក្នុងរដូវកាលទី2នៅក្នុងកម្មវិធី Erago Family Challenge របស់យើងមានអ្វីដែលពិសេសជូនដល់ទស្សនិកជនប្រកបជាប្លែកខុសពីរដូវកាលទី1យើងឃើញថារដូវកាលទី1យើងសប្បាយបែបមួយដែលគិតថាអូកម្មវិធីនេះហ្គេមមានការផ្លាស់ប្ដូរជារៀងរាល់សប្ដាហ៍រហូតតើរដូវកាលទី2អ្វីរដូវកាលទី2មានអ្វីដែលអស្ចារ្យពិតជាអស្ចារ្យលោកអ្នកនឹងបានឃើញនៅសមត្ថភាពនៃក្រុមរបស់យើងនីមួយៗចូលរួមប្រកួតប្រជែងជាមួយគ្នាចា៎បាទអញ្ចឹងនៅក្នុងពេលនេះសូមស្វាគមន៍ក្រុមប៉សនិងក្រុមប៉ក្រហមនៅក្នុងកម្មវិធី Erago Family Challenge នៅក្នុងរដូវកាលទី2ប៉សក្រុមប៉ករហមលោកអ្នកប្រកាសជាចាំបានក្រុមប៉សជីជីធ្លាប់ឈ្នះនៅក្នុងកម្មវិធី Erago Family Challenge របស់យើងនៅក្នុងរដូវកាលទី1ចាវិញ្ញាសាអីដែរចាំបានអត់អឺវិញ្ញាសារៀបកាក់ចាចាអឺចាប់គ្នារហូតហើយកុំឲ្យកើធ្លាក់ពេលនោះភ័យខ្លាំងភ័យខ្លាចចាំតែមួយភ័យខ្លាចអត់បានលុយភ័យខ្លាចអត់បានលុយខ្លាចចាញ់អត់បញ្ហានិយាយរួមទាំងពីរពួកយើងមកដើម្បីចង់ជួបទស្សនិកជនចង់ជួបបងប្អូនទាំងអស់គ្នាហើយដើម្បីចង់បានលុយដែរនិយាយរួមទាំងអស់ចាចាអរគុណរតនពិសិដ្ឋក្រុមរបស់គាត់ក៏ជាអ្នកឈ្នះនៅក្នុងកម្មវិធី Erago Family Challenge របស់យើងនៅក្នុងរដូវកាលទី1វិញ្ញាសាអីគេដែលឈ្នះចុងក្រោយវិញ្ញាសាចុងក្រោយគឺរៀបបាល់រៀបបាល់3 4 5បាល់បងចាំបានបាទទូរស័ព្ទនឹងគឺគាត់អរវិញ្ញាសាអត់ដាក់ការលេងហ្គេមមកគាត់នីមួយៗតែចង់ក្រោយគាត់អញ្ចឹងរហូតប៉ុន្តែទីផុតគាត់ឈ្នះតោះតាបានពេលនោះភ័យខ្លាំងហ៎ភ័យបងភ័យដោយសារតែខ្ញុំគឺច្រើនដៃខ្ញុំញ័រអញ្ចឹងខ្ញុំខ្លាចតែរៀបទៅវាញ័រឥឡូវសុំបីតែនេះក៏ញ័រដែរចា
ចាអូខេតែសំនៀងនៅពេលដែលហាប់ហើយប្រហែលជាបាន5វិនាទីបានដួលអូខេហើយដល់ពេលបានជាយើងត្រូវអញ្ជើញពួកគាត់ទាំងពីរក្រុមមកចូលប្រកួតបើកឆាកដំបូងនៅក្នុងរដូវកាលទី2របស់កម្មវិធី Erigo Family Challenge ព្រោះយើងចង់ដឹងថាគាត់ក៏អះអាងថាខ្ញុំត្រូវតែឈ្នះខ្ញុំជើងខ្លាំងអត់ចាខាងនេះអះអាងខ្ញុំត្រូវតែឈ្នះខ្ញុំជើងខ្លាំងឥឡូវអ្នកខ្លាំងទុំនិងអ្នកខ្លាំងមកប្រកួតគ្នានៅក្នុង show ទី1នៃរដូវកាលទី2 Erigo Family Challenge ចាក្រុមសឬមួយក្រុមមកហំជាអ្នកឈ្នះសធម្មតាចេះបងយើងសយើងត្រូវនិយាយលើកទឹកចិត្តខ្លួនឯងដើម្បីឲ្យយើងសប្បាយសប្បាយទៅយើងទទួលបានជ័យជំនះចាចាក្រុមក្រហមសុំហមអើយបងអាខាងខាងខ្ញុំមុននឹងក៏និយាយចេះខាងសស៊ីសុបខាងក្រហមស៊ីសៀងប្រយ័ត្នធម្មតាដែលបំបាក់ចិត្តគូស្រើទៅចាចាត្រូវហើយមិនមែនអ្វីអស់ចាត្រូវហើយបងតែងតែគ្រប់គ្រងសម្រាប់អ្នកឈ្នះចាហើយអវមើលអត់តមកអត់តដឹងទេចាបងគ្រប់គ្រងទាំងអស់នេះណាគេឈ្នះបើជីជីឯងឈ្នះបងគ្រប់គ្រងរតនៈឈ្នះបងគ្រប់គ្រងទៅអត់តែបើសិនជាអ្នកចាញ់ក៏បងអត់ដឹងធ្វើម៉េចទេយើងមកយើងចាញ់គេតែមិនយើងទៅទេចាត្រូវហើយណាគេចង់ទៅផ្ទះមុនអត់ទេនេះនេះសម្រាប់សញ្ញាហោះហោះទៅណាអត់ណាយកមកចាំអូនណាអូខេហើយជីជីលឺសូរប្រញាប់ទៅលក់លៀសអត់ទេបងយប់ឡើងឈប់លក់មែនយប់ឡើងឈប់លក់ហើយថ្ងៃឡើងថ្ងៃឡើងបន្លាយទៀតអត់ទេសួរមែនតើរដូវកាលពេលខែវស្សាលៀសលក់ដែរឬមួយអត់លក់ទេអត់លក់ទេបងខែវស្សាតខែខែប្រាំងមិនលក់អូហើយខ្ចៅឯងនៅលក់ធម្មតាអត់អត់អត់លក់ខ្ចៅឯងលក់ខ្សងលក់ខ្សងលក់សូបលក់បុកលហុងចាលក់ចោះចោះតារាវខ្លួនឯងអត់ចោះតារាវខ្លួនឯងទេចាមានម៉ួយមានម៉ួយយកមកដាក់ដល់ហាងចាឬសូថានលីឲ្យសិតមុនចង់បានញ៉ាំសឹកកក់ទៀតទៀតអញ្ចឹងឯងពេលរដូវក្តៅចាចាអូចាតកែលីចាចាមកមកដូចអីនេះមកដូចមកដូចអយស្ទើជឿជាក់ខ្លាំងហ៎ថាខ្លួនឯងនឹងឈ្នះខាងក្រុមរតនៈពិសិដ្ឋជីជីជឿដែរជឿខ្ញុំជឿព្រោះតែសារតែម៉ៃមើលរូបរាងខ្ញុំមកទូឆៃស្វិតឲ្យស្គមទៀតតែកាលពី season 1គឺខ្ញុំនៅតែឈ្នះហើយលើកនេះគឺថាយកសិទ្ធថាលក្ខណៈថាតូចច្រឡងឲ្យពូជមកតែម្ដងចាវាអត់បែកខ្លួនឈ្នះតែសារតែជួបដៃគូអត់អូបងបងឌីលគេចឹងគេពងមើលកម្មវិធីដែរដៃគូអូនអត់បានអូនឈ្នះបើដៃគូអូនខ្លាំងអូនអត់ឈ្នះទេអូខ្លាំងមិនខ្លាំងតើតែម៉ៃខ្ញុំសារបើខ្ញុំដឹងថាខ្លាំងឬឥឡូវអូនសារជួយបងមិនដឹងចាអូខេឥឡូវសារឥឡូវទៀតសារឥឡូវទៀតឲ្យសារឲ្យចាទៀតឲ្យសារឲ្យសារអ្នកម្ដងអរគុណចាតាមរយៈការអះអាងរវាងអ្នកទាំងពីរម្នាក់អ្នកសិតតអ្នកខ្លាំងទាំងអស់គ្នាតើមិនដឹងថាអ្នកណាមួយជាអ្នកឈ្នះហើយអ្នកណាមួយជាអ្នកចាញ់ព្រោះថានៅក្នុងរដូវកាលទី2យើងប្រមូលអ្នកដែលឈ្នះយកមកប្រកួតប្រជែងតាមរយៈកម្មវិធីរបស់យើងនៅតែផ្ដល់ក្រុមជំនួយជូនទាំងអស់ព្រោះថាជិះវៀងនៅចំណុចណាមួយគាត់ថាយើងពិបាកនៅក្នុងការធ្វើក៏យើងត្រូវការក្រុមជំនួយរបស់យើងដូច្នេះសូមក្រុមជំនួយទាំងពីរក្រុមអូខេសួស្ដីក្រុមជំនួយចាសួស្ដីអូនទាំងអស់គ្នាឈ្មោះអីអូនមួយចាសុភាពុធឿនសៅរីតារាអូក្រាំងជំនួយពណ៌ក្រហមនេះសាច់ដុំសបាមណាក្រុមសាច់ដុំហ្នឹងហ៎សាច់ដុំពេលខ្លះឃើញអត់កើតទេអីចាមិនដឹងតាលោមើលអត់ទេអត់ទេជីជីពេលខ្លះលះលួនណាព្រោះវិញ្ញាសាលើនឹងបងឲ្យរត់ជុំវិញ10ជុំមកអូនណាហ្នឹងហើយអីខ្លាចអីអូន10ជុំខ
ថែមលុយមែនបងអត់ថែមទេថែមលុយព្រោះញាសាអូនឯងបានលុយ50ម៉ឺននៅក្នុងមកញាសាទី1នេះមួយក៏ទៅជីជីមុខលុយមែនអរគុណចាសសូមជេញកាន់ទីកន្លែងទាំងអស់គ្នាចាសសូមជេញកាន់ទីកន្លែងឥឡូវនេះមុននឹងចូលដល់ការដែលនេះខ្ញុំត្រូវជម្រាបជូនអំពីលក្ខន្តិកៈនៃការឈ្នះរង្វាន់នីមួយនីមួយឬក៏វិញ្ញាសានីមួយនីមួយដែលយើងត្រូវធ្វើការប្រកួតសូមវិលត្រឡប់ទៅអតីតកាលថ្មីថ្មីនេះឯងចានៅក្នុងរដូវកាលទី1នៃកម្មវិធី Erico Family Challenge របស់យើងអ្នកទាំងពីរដែលជាអ្នកឈ្នះថាតើគាត់ប្រើបច្ចេកទេសយ៉ាងណាខ្លះទៅគាត់បានទទួលភាពជោគជ័យដូច្នេះសូមអញ្ជើញទទួលទស្សនា3 2 1ចាប់ដើមអូខេសល់តែ15វិនាទីទៀតទេអូខេបោះចោលឈ្នះមិនឈ្នះឈ្នះអូខេដាក់លឿនតិច1 2 3 2 1អូខេបន្តលះដាក់កុំឲ្យប៉ះតុកកុំឲ្យប៉ះតុកនៅសល់48វិត្រៀមអូខេចាអរគុណចានេះគឺជាការខិតខំប្រឹងប្រែងយ៉ាងស្វិតស្វាញបំផុតរវាងក្រុមប៉ាសហើយនិងក្រុមប៉ាក្រហមទើបធ្វើឲ្យគាត់មានឱកាសទទួលបាននូវភាពជោគជ័យនៅក្នុងសប្តាហ៍នេះថាតើអ្នកណាមួយមានឱកាសដើម្បីទទួលភាពជោគជ័យនៅតែកាន់តំណែងជាអ្នកឈ្នះនៅក្នុងកម្មវិធី Erico Family Challenge របស់យើងនៅក្នុងរដូវកាលទី2ដូច្នេះអ្នកទាំងអស់គ្នាសូមអញ្ជើញទទួលទស្សនា2លក្ខន្តិកៈនៃការឈ្នះនៃហ្គេមនីមួយៗរបស់យើងជាមុនសិនលក្ខខណ្ឌសម្រាប់កម្មវិធីយើងក្រុមទាំងពីរត្រូវឆ្លងកាត់ការប្រកួតប្រជែងគ្នា3ដំណាក់កាល5ហ្គេមដំណាក់កាលទី1 Solo Game ក្រុមនីមួយនីមួយតម្រូវឲ្យលេងម្នាក់ម្ដងដំណាក់កាលទី2 Pair Game ក្រុមនីមួយនីមួយត្រូវចាត់សមាជិក2នាក់មកលេងក្នុងហ្គេមនេះទាំងពីរដំណាក់កាលនេះបើយល់ថាហ្គេមណាមួយខ្លួនគ្មានលទ្ធភាពធ្វើបានសមាជិកក្រុមទាំងពីរមានសិទ្ធិគោះប៊ូតុងសុំជំនួយដើម្បីឲ្យមកលេងជំនួសបានចំនួន2ដងដំណាក់កាលទី3 Team Game ក្រុមនីមួយនីមួយសមាជិកទាំង3នាក់ត្រូវលេងរួមគ្នាក្នុងហ្គេមនេះបញ្ជាក់ហ្គេមទាំងអស់នេះក្រុមដែលឈ្នះនឹងទទួលបានទឹកប្រាក់50ម៉ឺនរៀលក្នុងមួយហ្គេមក្រោយពីឆ្លងកាត់ហ្គេមទាំង5នេះហើយកម្មវិធីនឹងធ្វើការសរុបទឹកប្រាក់បើក្រុមណាទទួលបានទឹកប្រាក់ច្រើនជាងគេជាអ្នកមានសិទ្ធិឡើងទៅលេងហ្គេមចុងក្រោយរបស់យើងអរគុណមែនចឹងនៅក្នុងពេលនេះសូមក្រឡេកមកមើលតារាងជ្រើសរើសដៃគូនៃការប្រកួតឥឡូវដឹងពីដៃគូរបស់យើងណាអូខេអ្នកទាំងអស់គ្នាឃើញពីដៃគូណាអូខេបើចឹងនៅក្នុងពេលនេះសូមអញ្ជើញទទួលទស្សនាពីលក្ខន្តិកៈនៅក្នុងវិញ្ញាសាទី1របស់យើងក្រឡោះក្របូលបំបែកបន្ទះស្នោបែងជនតម្រូវចូលនៅលើតង់រួចក្រឡោះក្របូលដើម្បីបំបែកបន្ទះស្នោដែលនៅខាងក្រោមបែងជនត្រូវប្រើបច្ចេកទេសផ្ទាល់ខ្លួនដើម្បីធ្វើយ៉ាងណាក្រឡោះក្របូលនោះឲ្យត្រាក់ចំផ្ទាំងស្នោលក្ខណ្ឌបែងជនអនុញ្ញាតឲ្យប្រើឧបករណ៍ក្រឡោះដើម្បីក្រឡោះក្របូលបែងជនមិនអនុញ្ញាតឲ្យប្រើដៃគប់ឬបោះកូនបាល់នោះទេរយៈពេល2នាទីបែងជនណាអាចក្រឡោះបំបែកបន្ទះស្នោបានច្រើនជាងចាត់ទុកជាអ្នកឈ្នះចាអរគុណអមមៃនេះចាទស្សនិកជនហើយក៏ដូចជាទាំងពីរក្រុមបានឃើញអំពីលក្ខន្តិកៈនៅក្នុងវិញ្ញាសាទី1របស់ជើងហើយដូច្នេះចាសូមអញ្ជើញក្រុមប៉ាក្រហមក្រុមប៉ាសចាសូមអញ្ជើញទាំងអស់គ្នាមកទាំងអស់គ្នាតែម្ដងណាចាយល់អំពីលក្ខន្តិកៈណាចានៅក្នុងហ្គេមទី1បរោះទៅនឹងបរោះជាអ្នកប្រកួតអូខេ
អ្នកណាជាអ្នកលេងមុនខ្ញុំសិតអ្ហ៎អូខេយើងមានសិតនៅក្នុងការរំខានបញ្ញាអារម្មណ៍បានចាត្រៀមរយៈពេលចំនួន2នាទី5 4 3